ចាសូមជម្រាបសួរពុកម៉ែបងប្អូនចារីករាយស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំចាថ្ងៃនេះរៀងប្លែកអារម្មណ៍បន្តិចចានាំបងប្អូនចាទស្សនាចាយើងជិះម៉ូតូទៅទស្សនាពើងត្បាល់ចាពើងត្បាល់គឺស្ថិតនៅលើភ្នំគូលែនបងប្អូនចាដែលស្ថិតនៅក្នុងភូមិអន្លង់ធំឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបចាពើងត្បាល់នេះគឺកសាងឡើងនៅសតវត្សទី11ចាបងប្អូនចាឥឡូវនេះយើងបានមកដល់ពើងត្បាល់ហើយបងប្អូនចាទម្រាំតែមកដល់គឺយើងត្រូវធ្វើដំណើរតាមម៉ូតូចាជិះឆ្លងកាត់តាមព្រៃចាតាមថ្មចាផ្លូវតូចមានដីខ្សាច់ច្រើនពិបាកក្នុងការជិះមែនទែនបងប្អូនចាគឺយើងជិះម៉ូតូឌុបបងប្អូនអ្នកស្រុកដែលគាត់នៅភ្នំគូលែនហ្នឹងដើម្បីឲ្យគាត់ជូនយើងមកទស្សនាពើងត្បាល់នេះបងប្អូនចាអញ្ចឹងសូមអញ្ជើញបងប្អូនទៅទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាចានៅទីនេះគឺមានថ្មដុះច្រើនមែនទែនបងប្អូនធំមែនទែនចានេះគឺគេមានធ្វើស្ពានដើម្បីឲ្យយើងដើរទស្សនាជុំវិញថ្មចានេះស្រស់ស្អាតមែនទែនបងប្អូនចាហើយនៅគៀនជញ្ជាំងថ្មនេះក៏មានរូបចម្លាក់ដែលគេឆ្លាក់នៅគៀននឹងលើថ្មទូយបងប្អូនចាបងប្អូននេះគឺជាពើងត្បាល់ហើយចាគឺថ្មមួយដុំដែលមានរូបរាងដូចត្បាល់អញ្ចឹងបងប្អូនចានេះគឺជារូបចម្លាក់ដែលគេឆ្លាក់នៅលើទាំងថ្មចាយើងមើលមិនដឹងច្បាស់ថាជារូបអីខ្លះទេបងប្អូនតែកន្លែងនេះគឺមានរូបព្រះវិស្ណុមានរូបព្រះឥសូរចាមានរូបនាងឧមាចានៅគៀននឹងដែរបងប្អូនចានេះគឺព្រះឥសូរគង់លើសត្វគោបងប្អូនចាគឺរូបទូចយើងមើលរូបខ្លះក៏យើងមើលដឹងចារូបខ្លះក៏យើងមើលអត់ដឹងអញ្ចឹងបងប្អូនចានេះហើយដែលគេហៅថាពើងត្បាល់បងប្អូនគឺថ្មដែលគេឆ្លាក់មើលទៅរូបរាងដូចជាត្បាល់ចានៅកណ្ដាលគឺមានកន្លុកមួយចាប៉ុន្តែពើងត្បាល់ហ្នឹងគឺវានៅគៀនចាជំរាលភ្នំចាអញ្ចឹងទៅយើងពិបាកក្នុងការថតនិងមើលដែរបងប្អូនចាឥឡូវយើងបន្តដំណើរទៅមើលគំនូរដែលគេឆ្លាក់នៅលើទាំងថ្មចាបងប្អូនចាគឺនៅពើងត្បាល់នេះគឺមានចម្លាក់ដែលឆ្លាក់នៅលើថ្មច្រើនមែនទែនបងប្អូនចាឥឡូវយើងកំពុងតែដើរទៅមួយកន្លែងទៀតដើម្បីទស្សនានៅរូបដែលគេឆ្លាក់ហ្នឹងបងប្អូនចាគឺសិតតែថ្មទាំងអស់បងប្អូនថ្មដុំធំពិតជាមានសម្រស់ស្រស់ស្អាតមែនទែនយើងមើលទៅបងប្អូនចាអ្នកឃើញទេបងប្អូនគឺសិតតែដុំថ្មដែលធំគោលើគ្នាចាមានរូបរាងផ្សេងគ្នាពេលដែលយើងបានទៅដល់ទីកន្លែងហ្នឹងគឺពិតជាមានអារម្មណ៍ថាចារីករាយនិងសប្បាយក្នុងការទស្សនាចាទោះបីជាការជិះម៉ូតូរបស់យើងមានការពិបាកនឹងការនឿយហត់ចាក៏មកដល់មានអារម្មណ៍ថាស្រស់ស្រាយបាត់អស់ការនឿយហត់ចានេះគឺថ្មមួយផ្ទាំងនេះគឺមើលទៅគឺស្រដៀងនឹងក្បាលពស់មែនទែនបងប្អូនចាយើងមើលទៅគឺដូចក្បាលពស់អញ្ចឹងចាឥឡូវនេះវីដេអូនាងខ្ញុំក៏បានមកដល់ទីបញ្ចប់ដែរចាបើសិនជាបងប្អូនបានអញ្ជើញមកលេងភ្នំគូលែនចាសូមបងប្អូនកុំភ្លេចអញ្ជើញមកទស្សនាចាពើងត្បាល់នេះផងចាអរគុណច្រើនចំពោះបងប្អូនដែលចំណាយពេលវេលាចាទស្សនាវីដេអូរបស់នាងខ្ញុំចាក៏សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនចាគ្រប់ក្រុមគ្រួសារចាសូមបងប្អូនចាជួយ Subscribe Channel YouTube នាងខ្ញុំម្នាក់មួយផងចាដើម្បីជាកម្លាំងចិត្តបន្តធ្វើវីដេអូជូនបងប្អូនទស្សនាទៀតចាពេលនេះនាងខ្ញុំក៏សូមអរគុណចាសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីទៀត